ក៏មានភ្លៀងប្រហែលមេធំនេះហើយ ព្រឹកឡើងយើងនាំគ្នាដើរទៅខ្យងអស់គ្នា បាទ ឥឡូវដើរមកដល់វាស្រែ មើលសម្លឹងមកខ្យង ឲ្យទឹកខ្យងស្រែតែមកអានេះ ខ្យងស្រែខ្យងខ្មែរយើងណាបងប្អូន ហើយសបោណា ហើយនឹងហើយយើងមើលវាទេសភាពវាស្រែនៅរដូវខែវស្សានេះ ពិតជាស្រស់ស្អាតមែនតើ ហើយអមនឹងជាមួយទៅរំព្រៃស្រីស្រីហ្នឹង គឺជាក់ហ្មង។ ហើយយើងដើរខ្យងនេះ បានខ្យងឡើងមកកណោ ខ្យងសិតតែខ្យងខ្មែរ ខ្សែខ្មែររបស់យើងហ្នឹង សបោដែរតាខែហ្នឹង ប៉ុន្តែវាអត់សូវសបោណាប្រហែល ដូចការជំនាន់មុន ជំនាន់មុនបានសបោ ឥឡូវសបោវាច្រើនតែខ្យងយួន ខ្យងវៀតណាម។ ហើយមើលទេសភាពស្រុកស្រែជាស្រស់ស្អាត ស្រែខ្លះក៏ដក់ទឹកច្រើន ស្រែខ្លះក៏រៀងមល្មមចឹង ស្រែខ្លះក៏លួយអស់ចឹង ហើយកាលណាមើលទេសភាពហ្នឹង នឹកដល់ទេសភាពស្រុកស្រែនៅអនុស្សាវរីយ៍កាលណាពីក្មេងចឹងណា ហើយមើលទេសភាពស្រស់ស្អាតតែម្ដង គាត់ណាឃើញសម្លឹងមើលហ្នឹងឡើងជក់ចិត្ត ដិតអារម្មណ៍ជាមួយនឹងទេសភាពស្រុកស្រែ។